មេដឹកនាំឥណ្ឌាលោកណារិនត្រាមូឌីបានស្បត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីឥណ្ឌាសម្រាប់អាណត្តិទី3បន្ទាប់ពីគណៈបករបស់លោកទទួលបានជ័យជំនះនៅក្នុងការបោះឆ្នោតកាលពីពេលថ្មីថ្មីសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកចាស់ភាគច្រើននៅបន្តកាន់តំណែងដដែលប៉ុន្តែគេជឿជាក់ថាគណៈបកដែលជាដៃគូអាចនឹងបង្កផ្ទុះភ្លៀងច្រើននាពេលអនាគតអ្នកវិភាគបានអះអាងថានៅក្នុងអាណត្តិទី3នេះមេដឹកនាំវ័យ73ឆ្នាំរូបនេះអាចនឹងជួបបញ្ហាប្រឈមមួយចំនួនដែលលោកមិនធ្លាប់បានជួបប្រទះនាពេលកន្លងមកតើការដឹកនាំរបស់លោកណារិនត្រាមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាអាណត្តិថ្មីនឹងជួបប្រឈមនូវបញ្ហាអ្វីខ្លះតើតនេះក្រុមការងារ Cambodia លំអិតនៅរឿងរ៉ាវនេះដូចតទៅសារព័ត៌មានធំធំនានាដូចជា Bloomberg បានរាយការណ៍ថាហ្វូងអ្នកគាំទ្ររាប់ពាន់នាក់បានប្រមូលផ្តុំគ្នាអបអរសាទរនិងធ្វើជាសាក្សីក្នុងពិធីស្បត់ចូលកាន់តំណែងរបស់លោកណារិនត្រាមូឌីនៅវិមានប្រធានាធិបតីក្នុងទីក្រុងញូដេលីកាលពីថ្ងៃអាទិត្យសប្តាហ៍មុនក្រោយស្បត់ចូលកាន់តំណែងបានបញ្ចប់លោកមូឌីបានក្លាយជាអ្នកនយោបាយទី2ដែលបានដឹកនាំឥណ្ឌាយូរបំផុតបន្ទាប់ពីលោកចាវ៉ាហាឡាណេរ៉ូដែលបានដឹកនាំឥណ្ឌារយៈពេល17ឆ្នាំបន្ទាប់ពីការទទួលបានឯករាជ្យពីចក្រភពអង់គ្លេសនៅឆ្នាំ1947ទន្ទឹមនឹងនេះរដ្ឋមន្ត្រីជាច្រើននៃគណៈរដ្ឋមន្ត្រីចាស់របស់លោកមូឌីដូចជារដ្ឋមន្ត្រីក្រសួងការពារជាតិមហាផ្ទៃដឹកជញ្ជូនហិរញ្ញវត្ថុនិងការបរទេសជាដើមក៏បានស្បត់ចូលកាន់តំណែងផងដែរដែលនោះហើយគឺជាចំណុចរសើបសម្រាប់ការដឹកនាំនិងការសម្រេចចិត្តពីព្រោះនៅក្នុងសភាគណៈបក BJP របស់លោកមិនបានឈ្នះកៅអីគ្រប់គ្រាន់ដែលអាចសម្រេចអ្វីក៏បានដោយកាលពីអាណត្តិមុននោះឡើយលោកមូឌីពិតជាជោគជ័យដែលអាចរក្សាតំណែងនៃអាណត្តិទី3បានសម្រេចតែគណៈបករបស់លោកបានបរាជ័យក្នុងការឈ្នះសម្លេងភាគច្រើនមានន័យថាលោកត្រូវពឹងផ្អែកលើគណៈបកផ្សេងទៀតនៅក្នុងសម្ព័ន្ធភាពនយោបាយដើម្បីបង្កើតរដ្ឋាភិបាលគណៈបក BJP ទទួលបានការគាំទ្រត្រឹមតែ240អាសនៈប៉ុណ្ណោះនៅក្នុងសភាគណៈដែលលោកប៉ុនប៉ងដណ្ដើមឲ្យបាន400អាសនៈអ្នកវិភាគបានលើកឡើងថានាយករដ្ឋមន្ត្រីវ័យ73ឆ្នាំរូបនេះគឺពិតជាត្រូវបានសម្រោះសម្រួលនយោបាយច្រើនហើយក៏ត្រូវតែធ្វើសម្បត្តិអំណាចច្រើនផងដែរដល់គណៈបកចម្រុះដែលជាដៃគូក្រៅពីនយោបាយផ្ទៃក្នុងលោកក៏ត្រូវរែកពន្ធនិងសម្ពាធគោលនយោបាយបរទេសក៏ដូចជាសេដ្ឋកិច្ចជាច្រើនថែមទៀតដើម្បីធានាកំណើនសេដ្ឋកិច្ចដែលកំពុងតែកើនឲ្យមាននិរន្តរភាពលើសពីនេះលោកខិតខំកាត់បន្ថយអត្រាអ្នកអត់ការងារធ្វើក្នុងចំណោមប្រជាពលរដ្ឋឥណ្ឌាដែលបានបញ្ចប់ការសិក្សាពីសាលាឬសាកលវិទ្យាល័យក៏ដូចជាការដាក់ចេញនូវគោលនយោបាយកាត់បន្ថយគម្លាតសេដ្ឋកិច្ចរវាងអ្នកមាននិងអ្នកក្រនៅឥណ្ឌាខណៈដែលពេលនេះពលរដ្ឋដែលជាអ្នកមានក្នុងប្រទេសមានតែ 10% ប៉ុណ្ណោះប៉ុន្តែពួកគេកាន់កាប់មូលដ្ឋាននិងប្រភពសេដ្ឋកិច្ចដល់ទៅ 80% របស់ប្រទេស